OK ជំរាបសួរបងប្អូនជំរាបសួរបងប្អូនទាំងអស់គ្នាជំរាបសួរបងប្អូនទាំងអស់គ្នាតើសុខសប្បាយឬទេហើយថ្ងៃនេះបានញ៉ាំអាហារពេលល្ងាចហើយនៅអឺថ្ងៃនេះខ្ញុំមានប្រធានបទមួយចង់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាដែលកំពុងមើលវីដេអូមួយនេះហើយតើបងប្អូនរាល់ថ្ងៃពិបាកចិត្តនៅក្នុងការរកប្រាក់ចំណូលមែនឬទេហើយក៏ដូចជាបាត់បង់នៅប្រាក់ចំណូលសម្រាប់ជួយក្រុមគ្រួសារមែនទេថ្ងៃនេះខ្ញុំមានប្រធានបទមួយចង់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាទាក់ទងជាមួយនឹង5ដុល្លារផ្លាស់ប្ដូរវាសនាអ្នកជាមួយនឹងក្រុមហ៊ុន Atomy អញ្ចឹងតើអ្វីជាក្រុមហ៊ុន Atomy ក្រុមហ៊ុន Atomy គឺជាក្រុមហ៊ុនរបស់កូរ៉េនិងផលប្រើប្រាស់សម្រាប់មនុស្សជាតិក៏ដូចជាមានផលិតផលល្អនិងតម្លៃល្អអញ្ចឹងផលិតផលរបស់ក្រុមហ៊ុន Atomy មានដូចជាថ្នាំដុសធ្មេញសាប៊ូកក់សក់សាប៊ូដុសខ្លួន foam លាងមុខហើយនិង sunscreen ហើយឈុតថែរក្សាស្បែកហើយអាហារសុខភាពអញ្ចឹងបងប្អូនដែលមានបញ្ហាដូចជាកាពះពោះវៀនមានបញ្ហាដូចជាស្បែកឡើងមុខមុនឬក៏បញ្ហាមាត់ធ្មេញអាចប្រើប្រាស់បាននៅផលិតផលរបស់ក្រុមហ៊ុន Atomy ដូចជាថ្នាំដុសធ្មេញមួយប្រភេទនេះគឺថ្នាំដុសធ្មេញដែលមានក្រមួនឃ្មុំអញ្ចឹងជួយបាត់ជួយបំបត្តិនៅបញ្ហាឈឺធ្មេញស្រាវធ្មេញឈាមតាមអញ្ចាញធ្មេញជាពិសេសមួយទៀតគឺជួយបំបត្តិនៅពងបែកមាត់ក៏ដូចជាជួយឲ្យមានក្លិនមាត់ល្អប្រហើរអញ្ចឹងបងប្អូនប្រើប្រាស់អញ្ចឹងបងប្អូនប្រើប្រាស់ផលិតផលនៅលើទីផ្សារតើអាចរកប្រាក់ចំណូលជាមួយនឹងផលិតផលទាំងអស់នោះដែរឬទេថ្ងៃនេះខ្ញុំចង់ចែករំលែកនោះគឺបើសិនជាយើងមានលុយ5ដុល្លារយើងទិញថ្នាំដុសធ្មេញមួយហើយយើងអឺយើងអាចធ្វើការចុះឈ្មោះជាមួយនឹងអ្នកណែនាំក៏ដូចជា sponsor ក៏ដូចជាអ្នកដែលណែនាំជាពិសេសគឺអាចចុះឈ្មោះជាមួយនឹងខ្ញុំបានដោយ free មិនអស់លុយទេហើយអ្វីដែលសំខាន់ទៅទៀតនោះគឺយើងអាចប្រើហើយឃើញថាល្អយើងអាចណែនាំប្រាប់ទៅដល់មនុស្សជុំវិញខ្លួនយើងដូចជាបងប្អូនអំពូមីងនិងសាច់ញាតិជិតខាងអ្នកជិតខាងរបស់យើងអីចឹងឲ្យគាត់បានប្រើប្រាស់ហើយនឹងជាពិសេសមួយទៀតគឺអាចធ្វើជំនួញជាមួយនឹងក្រុមហ៊ុន Atomy ដែលបានប្រាក់ចំណូលចាប់ពី50ដុល្លាររហូតទៅដល់100000ដុល្លារអញ្ចឹងតើធ្វើម៉េចដើម្បីទទួលបាននៅប្រាក់ចំណូលទាំងអស់ហ្នឹងទី1គឺយើងប្រើនៅផលិតផលរបស់ក្រុមហ៊ុន Atomy មានទាំងសម្រស់មានទាំងអាហារសុខភាពមានទាំងអឺផលិតផលប្រើប្រាស់សាប៊ូបោកខោអាវនិងនិងទឹកក្រអូបហើយសម្ភារៈប្រើប្រាស់នៅក្នុងផ្ទះបាយក៏ដូចជាផលិតផលផ្សេងផ្សេងៗដែលមាននៅក្នុងគេហទំព័រ Atomy អញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍ចង់ធ្វើជំនួញឬក៏ចង់ប្រើប្រាស់នៅផលិតផលរបស់ក្រុមហ៊ុន Atomy ដូចជាថ្នាំដុសធ្មេញ sunscreen ហើយក៏ដូចជា foam លាងមុខក៏មានក្រែមសម្រាប់មនុស្សស្រីក៏មានចឹងបងប្អូនអាចទាក់ទងមកខ្ញុំតាមរយៈ Facebook រស់កុងនិងតាមរយៈ Telegram ខាងក្រោមក៏ដូចជាលេខទូរស័ព្ទ070 53 23និង56សម្រាប់ការចុះឈ្មោះគឺងាយងាយបងប្អូន ទី1បងប្អូនត្រូវមានអត្តសញ្ញាណប័ណ្ណទី2បងប្អូនត្រូវមានលេខទូរស័ព្ទហើយធ្វើការចុះឈ្មោះអញ្ចឹងបងប្អូនអាច chat មកក្នុង Facebook ខ្ញុំដើម្បីឲ្យខ្ញុំធ្វើការចុះឈ្មោះឲ្យបងប្អូនដោយមិនអស់ប្រាក់ទេហើយអ្វីដែលពិសេសគឺបងប្អូនអាចទិញផលិតផលក្នុងតម្លៃដើមចេញពីក្រុមហ៊ុននិងបងប្អូនអាចរកប្រាក់ចំណូលបន្ថែមជាមួយនឹងក្រុមហ៊ុន Atomy ដោយបងប្អូនគ្រាន់តែចំណាយតាមទុនតិចបំផុតសម្រាប់ក្នុងការធ្វើជំនួញដោយសារតែខាងក្រុមហ៊ុន Atomy គឺមិនតម្រូវឲ្យយើងកាត់កញ្ចប់ stop ឬក៏ទិញផលិតផលយកមក stop លក់បន្តអីនោះដែរអ្វីដែលសំខាន់ខាងក្រុមហ៊ុន Atomy ធ្វើគឺទីមួយបងប្អូនត្រូវទិញសម្រាប់ប្រើប្រាស់ខ្លួនឯងឥឡូវឧទាហរណ៍ថាថ្នាំដុសធ្មេញមួយអញ្ចឹងយើង ជាជាចាំបាច់យើងត្រូវការប្រើនៅថ្នាំដុសធ្មេញជារៀងរាល់ថ្ងៃOK ហើយសាប៊ូកក់សក់ក៏យើងត្រូវការប្រើប្រាស់ប្រចាំថ្ងៃ foam លាងមុខក៏យើងត្រូវការលាងសម្អាតមុខយើងប្រចាំថ្ងៃអញ្ចឹងបងប្អូនគ្រាន់តែទិញផលិតផលណាមួយយកមកប្រើប្រាស់តាមរយៈគេហទំព័រអាតូមីក៏ដូចជាតាមរយៈខ្ញុំបាទក៏បានឬក៏បងប្អូនចូលទៅបងប្អូនទិញតាមអឺអ្នកណែនាំអញ្ចឹងបងប្អូនអាចទទួលបាននៅការចុះឈ្មោះដោយ free សម្រាប់ការធ្វើជំនួញក៏ដូចជាបងប្អូនអឺប្រើប្រាស់នៅផលិតផលរបស់ក្រុមហ៊ុន Atomy ក្នុងតម្លៃដើមក៏ដូចជាបងប្អូនអាចធ្វើជំនួញជាពិសេសគឺបងប្អូនអាចធ្វើជំនួញដែលបានប្រាក់ចំណូលបានអញ្ចឹងប្រធានបទថ្ងៃនេះគឺ5ដុល្លារផ្លាស់ប្ដូរវាសនាអ្នកឲ្យក្លាយទៅជាអ្នកមានតើធ្វើដូចម្តេចអ្វីដែលសំខាន់ហើយនៅក្នុងវីដេអូនេះគឺខ្ញុំចង់ផ្ដោតទៅលើបងប្អូនទាំងអស់គ្នានៅតែសាកល្បងប្រើនៅផលិតផលក៏ដូចជាថ្នាំដុសធ្មេញអាតូមីហើយនឹងបើសិនជាយើងប្រើផលិតផលនៅលើទីផ្សារហើយអត់បានប្រាក់ចំណូលមកវិញហេតុអ្វីក៏បងប្អូនមិនងាកមកប្រើផលិតផលរបស់ក្រុមហ៊ុនអាតូមីប្រើហើយបានប្រាក់ចំណូលប្រើហើយបានធ្វើជំនួញបានអញ្ចឹងនៅចាំអីទៀតបងប្អូនអាច chat មករកខ្ញុំបានខ្ញុំនឹងធ្វើការចុះឈ្មោះឲ្យបងប្អូនដោយមិនអស់លុយ OK។